ស្ដីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយប៉ុនសុភ័ណ្ឌរដ្ឋាភិបាលកម្ពុជាប្រកាសបង្កើនការខ្ចីលុយពីបរទេសនៅឆ្នាំនេះនិងឆ្នាំបន្តទៀតដោយសារតែវិបត្តិ COVID-19 បង្ខំឲ្យគណៈបកប្រជាជនផ្អាករៀបចំអបអរទិវា7មករាជាលើកដំបូងនៅក្នុងរយៈពេល42ឆ្នាំមកនេះសង្គមស៊ីវិលស្នើសុំអន្តរាគមន៍ពីលោកសខេងករណីប៉ូលីសមូលដ្ឋានចុះស្រង់ស្ថិតិបុគ្គលិករបស់ពួកគេលោក Donald Trump ចេញពីពេទ្យទៅសេតវិមានវិញក៏ប៉ុន្តែគ្រូពេទ្យថាលោកនៅមិនទាន់ផុតពីគ្រោះថ្នាក់ទាំងស្រុងនៅឡើយទេអង្គការសុខភាពពិភពលោកយល់ថាប្រជាជនចំនួន 10% ក្នុងលោកប្រហែលជាបានឆ្លងជំងឺ COVID-19 លោក Mike Pompeo រិះគន់ចិនខ្លាំងចំពោះមុខប្រមុខការទូតជប៉ុនឥណ្ឌានិងអូស្ត្រាលីRFI រដ្ឋាភិបាលកម្ពុជាបានសម្រេចបង្កើនការខ្ចីលុយបរទេសនៅក្នុងឆ្នាំ2020នេះនិងឆ្នាំបន្តទៀតដើម្បីស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចឡើងវិញដោយសារតែការរីករាលដាលនៃជំងឺ COVID-19 នេះបើយោងតាមប្រតិបត្តិស្ថិតិបំណុលសាធារណៈកម្ពុជាដែលចេញផ្សាយដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃទី1ខែតុលាសម្រាប់ឆ្នាំ2020នេះកម្ពុជាគ្រោងបង្កើនកម្ចីដល់ជាង $8,000 លានខណៈពីឆ្នាំ2021ដល់ឆ្នាំ2024សុទ្ធតែគ្រោងខ្ចីបន្ថែមលើសពី $1,000 លានជាបន្តបន្ទាប់យើងស្ដាប់វ៉ាន់សុគន្ធាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជាបានព្យាករណ៍ថានៅក្នុងឆ្នាំ2020នេះកម្ពុជានឹងបង្កើនកម្ចីពីបរទេសដល់ទៅជាង $8.6 លានអាមេរិកខណៈឆ្នាំ2021គ្រោងបង្កើនដល់ទៅជាង $10,000 លានអាមេរិកឆ្នាំ2022គ្រោងបង្កើនដល់ទៅជាង $11,000 លានអាមេរិកឆ្នាំ2023គ្រោងបង្កើនដល់ទៅជាង $12,000 លានអាមេរិកនិងឆ្នាំ2024គ្រោងនឹងបង្កើនកម្ចីជាង $13.9 លានអាមេរិកបើតាមក្រសួងសេដ្ឋកិច្ចកម្ពុជាការបង្កើនកម្ចីពីបរទេសនេះគឺដើម្បីយកមកស្ដារនិងជំរុញសេដ្ឋកិច្ចកម្ពុជាឡើងវិញដែលរងផលប៉ះពាល់ដោយសារតែជំងឺ COVID-19 បើទោះជាបង្កើនកម្ចីនេះក៏ពិតមែនក៏ប៉ុន្តែក្រសួងសេដ្ឋកិច្ចកម្ពុជាបានអះអាងថាស្ថានភាពបំណុលសាធារណៈរបស់កម្ពុជានៅតែអាចគ្រប់គ្រងបានពលគឺនៅតែមានចីរភាពនិងហានិភ័យកម្រិតទាបទាំងនេះបើតាមក្រសួងសេដ្ឋកិច្ចដដែលគឺដោយសារតែកម្ពុជាមានបរិស្ថានគតិយុត្តរឹងមាំនិងយុទ្ធសាស្ត្រច្បាស់លាស់សូមបញ្ជាក់ជូនថាគិតចាប់តាំងពីឆ្នាំ1993ដល់ត្រីមាសទី1នៃឆ្នាំ2020នេះរដ្ឋាភិបាលកម្ពុជាបានខ្ចីលុយពីបរទេសប្រមាណជា $7.9 លានអាមេរិកក្នុងនោះពីប្រទេសចិនចំនួន $7,500 លានអាមេរិកស្មើ 37.90% ពីប្រទេសជប៉ុនចំនួន $1.6 លានអាមេរិកស្មើ 12.93% ពីប្រទេសកូរ៉េខាងត្បូងចំនួនប្រមាណ $916 លានអាមេរិកស្មើ 2.01% ពីប្រទេសបារាំងចំនួនជាង$495 លានអាមេរិកស្មើ 3.79% ធនាគារអភិវឌ្ឍន៍អាល្លឺម៉ង់ចំនួន $33.90 លានអាមេរិកស្មើ 0.26% ប្រទេសឥណ្ឌាចំនួនជាង$112 លានអាមេរិកស្មើ 0.86% ប្រទេសម៉ាឡេស៊ីចំនួនប្រមាណជាង$8 លានអាមេរិកស្មើ 0.06% ថៃចំនួន$100 លានអាមេរិកស្មើ 0.77% និងប្រទេសវៀតណាមក្បែរខាងកម្ពុជាចំនួន$44 លានអាមេរិកស្មើ 0.34% ចំណែកជាមួយដៃគូអភិវឌ្ឍន៍វិញរដ្ឋាភិបាលកម្ពុជាបានខ្ចីលុយពីធនាគារអភិវឌ្ឍន៍អាស៊ី ADB មានចំនួនជាង$2.9 លានអាមេរិកស្មើ 22.21% ធនាគារវិនិយោគអឺរ៉ុបចំនួនជាង$158 លានអាមេរិកស្មើ 1.21% ធនាគារពិភពលោកចំនួនជាង$1.3 លានអាមេរិកស្មើ 10.51% មូលនិធិអន្តរជាតិសម្រាប់អភិវឌ្ឍកសិកម្មប្រមាណ$200 លានអាមេរិកស្មើ 1.54% មូលនិធិអភិវឌ្ឍន៍ Nordic 11.30 លានអាមេរិកស្មើ 0.09% និងមូលនិធិអូប៉េកសម្រាប់ការអភិវឌ្ឍអន្តរជាតិចំនួនជាង$69 លានអាមេរិកស្មើ 0.53% កម្ចីទាំងអស់នេះមានចំនួនសរុបជាង$4.7 ពាន់លានអាមេរិកបើគិតទាំងកម្ចីពីបរទេសនិងជាមួយដៃគូអភិវឌ្ឍ
គឺរដ្ឋាភិបាលកម្ពុជាមានបំណុលសាធារណៈដល់ទៅជាង$13,000 លានអាមេរិកដោយគិតចាប់ពីឆ្នាំ1993ដល់ឆមាសទី1នៃឆ្នាំ2020នេះដោយឡែកបាននិយាយនៅក្នុងអំឡុងឆមាសទី1នេះវិញពលគឺនៅក្នុងដំណាក់កាលនៃការវាយលុកខ្លាំងដោយជំងឺ COVID-19 គឺរដ្ឋាភិបាលកម្ពុជាបានខ្ចីលុយពីប្រទេសចិនជាង$111 លានអាមេរិកពីប្រទេសជប៉ុនចំនួនជាង$274 លានអាមេរិកនិងកូរ៉េខាងត្បូង$57 លានអាមេរិករីឯជាមួយដៃគូអភិវឌ្ឍវិញគឺពីធនាគារពិភពលោកចំនួនជាង$35 លានអាមេរិកចំណែកមកដល់ថ្ងៃអង្គារនេះកម្មករដែលបម្រើការងារនៅក្រុមហ៊ុនប្រមូលសម្រាមសេនទ្រីប្រមាណជាង 1000 នាក់នៅតែបន្តកោតកម្មមិនធ្វើការហើយទាមទារឲ្យក្រុមហ៊ុនផ្ដល់អត្ថប្រយោជន៍ចំនួន5ចំណុចគណៈក្រុមហ៊ុនគ្រោងនឹងបញ្ឈប់កិច្ចសន្យាឲ្យដូរអ្នកគ្រប់គ្រងថ្មីអត្ថប្រយោជន៍ទាំង5ចំណុចនោះគឺប្រាក់បំណាច់អតីតភាពប្រាក់សំណងជំងឺចិត្តប្រាក់ជួសឲ្យការជូនដំណឹងប្រាក់ខែចុងក្រោយនិងទូទាត់ការឈប់សម្រាកប្រចាំឆ្នាំដែលនៅសល់កោតកម្មរបស់កម្មករក្រុមហ៊ុនសេនទ្រីនៅពេលនេះធ្វើឲ្យមានការរាំងស្ទះយ៉ាងខ្លាំងដល់ការប្រមូលសម្រាមដែលកនៅគ្រប់ទីកន្លែងនៅក្នុងរាជធានីភ្នំពេញជុំវិញព័ត៌មាននេះលោកអ្នកនាងនឹងបានស្ដាប់កាន់តែលម្អិតនៅក្នុងនេតិភ្ញៀវប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះងាកមកនិយាយពីការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងពិភពលោកបង្ខំឲ្យគណៈបកប្រជាជនកម្ពុជាផ្អាករៀបចំកម្មវិធីសំខាន់ប្រចាំឆ្នាំចំនួន2នេះបើតាមសេចក្តីជូនដំណឹងរបស់គណៈបកប្រជាជនកម្ពុជានៅថ្ងៃទី6តុលានេះអ្វីដែលជាការកត់សម្គាល់ក្នុងចំណោមកម្មវិធីសំខាន់ចំនួន2នោះគណៈបកប្រជាជនផ្អាករៀបចំអបអរទិវា7មករាជាលើកដំបូងក្នុងរយៈពេល42ឆ្នាំមកនេះយើងស្ដាប់អេងគឹមហុងទិវាជ័យជំនះ7មករាដែលគណៈបកប្រជាជនកម្ពុជាចាត់ទុកជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដ៏សំខាន់ប្រចាំឆ្នាំត្រូវបានផ្អាករៀបចំជាលើកដំបូងនៅថ្ងៃទី7មករាឆ្នាំ2021ខាងមុខនេះដោយសារតែការរាតត្បាតនៃជំងឺ COVID-19 នេះក៏ដោយសារតែគណៈបកប្រជាជនកម្ពុជាមើលឃើញថានៅពីពេញពិភពលោកកំពុងតែរាតត្បាតដោយជំងឺ COVID-19 ដែលតម្រូវឲ្យកម្ពុជាត្រូវតែបន្តប្រុងប្រយ័ត្នក្នុងកម្រិតខ្ពស់ជាប់ជានិច្ចជំនួសឲ្យការរៀបចំព្រឹត្តិការណ៍នៅកន្លែងសាខាគណៈបកប្រជាជនកម្ពុជានៅតាមបណ្ដាខេត្តតម្រូវឲ្យរៀបចំ logo ឬបដាពាក្យស្លោកអបអរថ្ងៃ7មករាដោយដែលធ្លាប់ធ្វើនាពេលកន្លងមកមែនទែនទៅនេះមិនមែនជាលើកទី1ទេដែលរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាសម្រេចផ្អាកឬលុបចោលកម្មវិធីសំខាន់និងលើកពេលនៃពិធីបុណ្យជាតិដើម្បីបង្ការ COVID-19 ដូចជាពិធីបុណ្យចូលឆ្នាំខ្មែរនិងពិធីបុណ្យអុំទូកជាដើមបន្ទាប់ពីសម្រេចផ្អាករៀបចំទិវាជ័យជំនះ7មករាគណៈបកប្រជាជនកម្ពុជាក៏សម្រេចផ្អាករៀបចំសន្និបាតគណៈកម្មាធិការកណ្ដាលនៅដំណាច់ឆ្នាំ2020នេះដែរជំនួសឲ្យការជួបជុំគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលនិងរៀបចំជាឯកសាររបាយការណ៍ផ្ញើជូនសាខាគណៈបកអនុវត្តភារកិច្ចបន្តទៀតស្ដីពីសភាពការទូទៅនិងការងារប្រចាំឆ្នាំ2020និងលើកទិសដៅការងារភារកិច្ចនៅឆ្នាំ2021គួរជម្រាបជូនថានៅក្នុងអង្គសន្និបាតគណៈកម្មាធិការកណ្ដាលលើកទី42អាណត្តិទី5កាលពីខែកុម្ភៈឆ្នាំ2020មានការចូលរួមពីសមាជិកាគណៈកម្មាធិការកណ្ដាលសមាជិកប្រសិទ្ធិរដ្ឋសភារដ្ឋាភិបាលព្រមទាំងថ្នាក់ដឹកនាំក្រសួងស្ថាប័នរាជធានីខេត្តក្រុងស្រុកខណ្ឌនិងក្រុមការងារគណៈបកចុះមូលដ្ឋានសរុបចំនួន3520នាក់នៅក្នុងសន្និបាតកាលនោះគណៈបកប្រជាជនកម្ពុជាបដិញ្ញាប្រឆាំងដាច់ខាតមិនឲ្យមានចលនាបដិវត្តពណ៌កើតឡើងបានឡើយតាមរយៈការអនុវត្តវិធានការផ្លូវច្បាប់ដល់មើងម៉ាត់ចំពោះបុគ្គលទាំងឡាយណាដែលបានប្រព្រឹត្តល្មើសច្បាប់កម្ពុជាហើយអង្គសន្និបាតក៏បានបដិញ្ញាដោះស្រាយបញ្ហាព្រំដែនឲ្យចប់សពគ្រប់ដើម្បីកសាងខ្សែបន្តព្រំដែនប្រកបដោយមិត្តភាពសន្តិភាពស្ថិរភាពនិងកិច្ចសហប្រតិបត្តិការយូរអង្វែងជាមួយនឹងប្រទេសជិតខាងក៏មានផងដែរសេចក្តីសម្រេចរបស់អង្គសន្និបាតគណៈបកប្រជាជនកម្ពុជាពង្រឹងគោលនយោបាយជួយប្រជាកសិករដើម្បីរក្សាស្ថិរភាពតម្លៃកសិផលនិងពង្រីកទីផ្សារកសិផលជាដើមចំណែកក្រុមសហជីពនិងសមាគមចំនួន6ថ្ងៃអង្គារនេះផងដែរបានសរសេរលិខិតមួយច្បាប់ជូនលោកអបញ្ញរដ្ឋមន្ត្រីសុខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីស្នើសុំឲ្យលោកធ្វើអន្តរាគមន៍បញ្ឈប់ការចុះស្រង់បច្ចុប្បន្នភាពស្ថិតិបុគ្គលិកនយោជកខ្មែរនិងបរទេសដែលកំពុងតែបម្រើការងារនៅក្នុងស្ថាប័នរបស់ពួកគេក្រុមអង្គការសង្គមស៊ីវិលទាំងនេះបានហៅសកម្មភាពរបស់អាជ្ញាធរប៉ូលីសមូលដ្ឋានថាមិនស្របទៅនឹងគោលការណ៍ច្បាប់
ជាងសំណៀបមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងអង្គការសុខភាពពិភពលោកនៅថ្ងៃម្សិលមិញអះអាងថាមានប្រជាជនចំនួន 10% នៃប្រជាជនសរុបក្នុងលោកប្រហែលជាបានឆ្លងជំងឺ COVID-19 ការអះអាងនេះធ្វើឡើងក្នុងសម័យប្រជុំវិសាមញ្ញរបស់ក្រុមប្រឹក្សាប្រតិបត្តិនៃអង្គការសុខភាពពិភពលោករយៈពេល2ថ្ងៃរៀបចំក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសប្រមុខដឹកនាំនៃអង្គការសុខភាពពិភពលោកលោក Tedros បានប្រមាននាឱកាសនោះថាពិភពលោកកំពុងតែធ្លាក់ចូលនៅក្នុងដំណាក់កាលមួយដ៏លំបាកខណៈដែលករណី COVID-19 កំពុងតែបន្តកើនឡើងនៅសឹងគ្រប់ប្រទេសនៅក្នុងលោកនៅក្នុងន័យនេះលោក Tedros បានទាមទារឲ្យបង្កើនល្បឿននៃការធ្វើកំណែទម្រង់របស់ WHO ដើម្បីបង្កើនប្រសិទ្ធភាពនៃការគ្រប់គ្រងស្ថានភាពអាសន្នយើងស្ដាប់ពុយគុណធារា10% នៃប្រជាជនសរុបក្នុងលោកគឺស្មើនឹង780លាននាក់ដែលប្រហែលជាបានឆ្លង COVID-19 នេះជាការបញ្ជាក់របស់លោក Michael Ryan នាយកប្រតិបត្តិការសម្រាប់គ្រាអាសន្នរបស់អង្គការសុខភាពពិភពលោកតែលោក Ryan មិនបានបញ្ជាក់ទេថាតើលោកបានតួលេខនេះមកពីណានិងបានធ្វើការបូកចែកដោយផ្អែកលើមូលដ្ឋានអ្វីខ្លះតាមលោក Ryanចំនួនករណីឆ្លងប្រែប្រួលទៅតាមប្រទេសហើយទៅតាមតំបន់រវាងអ្នករស់នៅក្នុងទីក្រុងនិងអ្នករស់នៅតាមជនបទគួរបញ្ជាក់ថាបើតាមតួលេខផ្លូវការគិតត្រឹមថ្ងៃទី6តុលាករណីឆ្លង COVID-19 នៅទូទាំងពិភពលោកមានតែជាង35លានករណីប៉ុណ្ណោះហើយចំនួនអ្នកស្លាប់មានជាង1លាននាក់ក្រៅពីបញ្ជាក់ពីស្ថានភាពទូទៅនៃជំងឺ COVID-19 នាយកប្រតិបត្តិការសម្រាប់គ្រាអាសន្នរបស់អង្គការសុខភាពពិភពលោកក៏បានបញ្ជាក់នឹងការពៀលើកិច្ចការដែលអង្គការសម្រេចបាននៅក្នុងការគ្រប់គ្រង COVID-19 ចំណែកអគ្គនាយក WHO លោក Tedros ដែលមានវត្តមាននៅក្នុងសម័យប្រជុំបានថ្លែងថាផ្លូវដែល WHO កំពុងដើរមិនមែនជាផ្លូវអាក្រក់ទេតែ WHO ត្រូវដើរឲ្យបានលឿនជាងនេះតាមលោក Tedros ការឆ្លងរាតត្បាតនៃជំងឺ COVID-19 ជាសញ្ញាអាសន្នសម្រាប់យើងទាំងអស់គ្នាយើងទាំងអស់គ្នាត្រូវឆ្លុះកញ្ចក់មើលខ្លួនឯងហើយសួរខ្លួនឯងថាតើយើងអាចធ្វើអ្វីឲ្យបានប្រសើរជាងនេះនេះជាការថ្លែងដោយចោទសួររបស់លោក Tedrosគួរបញ្ជាក់ថាសម័យប្រជុំវិសាមញ្ញរបស់ក្រុមប្រឹក្សាប្រតិបត្តិនៃ WHO បានរួមប្រជុំអ្នកតំណាងមកពី34ប្រទេសសមាជិកដែលជាប់ឆ្នោតសម្រាប់រយៈពេល3ឆ្នាំហើយមានតួនាទីជាអ្នករៀបចំនិងអនុវត្តលើសេចក្តីសម្រេចដែលអនុម័តដោយប្រទេសសមាជិក WHOលោក Tedros បានលើកទឹកចិត្តប្រទេសសមាជិកទាំងអស់ឲ្យបញ្ចេញគំនិតថ្មីនិងបើកចំហឲ្យមានការផ្លាស់ប្ដូរនិងត្រូវអនុវត្តការផ្លាស់ប្ដូរចាប់ពីពេលនេះទៅគួររំលឹកថាតាំងពីថ្ងៃផ្ទុះជំងឺ COVID-19 WHO បានរងការរិះគន់ទាក់ទាញយ៉ាងខ្លាំងក្នុងការគ្រប់គ្រង COVID-19 សហរដ្ឋអាមេរិកបានចោទ WHO ពីភាពយឺតយ៉ាវក្នុងការផ្ដល់ព័ត៌មានស្ដីពី COVID-19 របៀបឆ្លងវិធានការការពារនិងចង្អុលមុខ WHO ពីបទមានទំនោររកចិនក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយមានប្រទេសជាច្រើនទៀតក៏បានដាក់ចេញនូវមតិយោបល់ដើម្បីធ្វើកំណែទម្រង់ WHO ហើយគម្រោងកំណែទម្រង់នេះនឹងត្រូវលើកយកទៅជជែកដោយសមាជិកទាំង164ប្រទេសនៅក្នុងកិច្ចប្រជុំ WHO នាខែវិច្ឆិកាខាងមុខចំណែកលោកប្រធានាធិបតី Donald Trump បានចាក់ចេញពីមន្ទីរពេទ្យយោធាហើយកាលពីល្ងាចថ្ងៃច័ន្ទម្សិលមិញបន្ទាប់ពីបានចូលសម្រាប់ព្យាបាលអស់3យប់ដោយសារតែ COVID-19 នៅថ្ងៃច័ន្ទលោក Donald Trump ខ្លួនឯងដែលបានប្រកាសដំណឹងពីការចាក់ចេញពីមន្ទីរពេទ្យគឺនៅមុនសន្និសីទកសែរបស់ក្រុមគ្រូពេទ្យទៅទៀតលោក Donald Trump ដែលបានធ្វើតេស្តវិជ្ជមាន COVID កាលពីថ្ងៃប្រហ័សនឹងបញ្ជូនទៅកាន់មន្ទីរពេទ្យនៅមួយថ្ងៃបន្ទាប់ហើយមុនចាក់ចេញពីមន្ទីរពេទ្យនៅថ្ងៃច័ន្ទលោកសរសេរសារតាម Twitter ថាលោកពិតជាក្រាន់បើជាងមុនប្រធានាធិបតីអាមេរិកនៅបន្តអំពាវនាវកុំឲ្យគេខ្លាចនិងកុំឲ្យទុកឲ្យជំងឺ COVID គ្រប់គ្រងជីវិតបានជុំវិញព័ត៌មាននេះយើងនឹងវិលមកលំអិតជាមួយនឹងឈៀងបុប្ផានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតនេះ
លោក Mike Pompeo ប្រមុខការទូតអាមេរិកបានមានវត្តមាននៅក្នុងទីក្រុងតូក្យូថ្ងៃទី 6 តុលានេះដើម្បីជួបប្រជុំគ្នាជាលក្ខណៈក្រៅផ្លូវការជាមួយនឹងប្រមុខការទូត3ប្រទេសផ្សេងទៀតគឺជប៉ុន ឥណ្ឌានិងអូស្ត្រាលីនៅក្នុងជំនួបនោះប្រមុខការទូតអាមេរិកបាននិយាយរិះគន់ចិនខ្លាំងៗហើយនឹងបានលើកឡើងថាប្រទេសទាំង3នេះរួមសហការគ្នាជាមួយនឹងសហរដ្ឋអាមេរិកដើម្បីទប់ស្កាត់សកម្មភាពឈ្លានពានវាទីរបស់ចិននៅក្នុងតំបន់ Indo-Pacific យើងស្ដាប់មកពិសេសដំណើរទៅកាន់តំបន់អាស៊ីខាងកើតរបស់លោកប្រមុខការទូតអាមេរិកត្រូវបានបំព្រួញឲ្យខ្លីវិញដោយលោកបានរក្សាទុកតែការធ្វើដំណើរទៅទីក្រុងតូក្យូហើយបានលុបចោលការធ្វើដំណើរទៅកូរ៉េខាងត្បូងនិងម៉ុងហ្គូលីនេះក៏ដោយសារតែបញ្ហាចលាចលនៅទីក្រុង Washington ក្រោយពេលដែលលោក Donald Trump បានឆ្លងជំងឺ COVID-19 និងបានចូលសម្រាកមន្ទីរពេទ្យព្រឹកថ្ងៃទី 6 តុលានៅទីក្រុងតូក្យូលោក Mike Pompeo បានជួបប្រជុំជាមួយរដ្ឋមន្ត្រីការបរទេសជប៉ុនរដ្ឋមន្ត្រីការបរទេសឥណ្ឌានិងអូស្ត្រាលីនៅក្នុងពេលប្រជុំនោះលោក Mike Pompeo បាននិយាយរិះគន់ចិនជាខ្លាំងដោយគ្នាដែរលោកស្រីប្រមុខការទូតអូស្ត្រាលីបានលើកឡើងអំពីសកម្មភាពឈ្លានពានវាទីរបស់ចិននៅក្នុងតំបន់ប៉ាស៊ីហ្វិកដែលប្រការនេះបានប៉ះពាល់យ៉ាងខ្លាំងដល់ប្រទេសផ្សេងទៀតនៅក្នុងតំបន់សូមបញ្ជាក់ថាក្រុម4ប្រទេសដែលមានសហរដ្ឋអាមេរិកជប៉ុនឥណ្ឌានិងអូស្ត្រាលីគឺជាក្រុមក្រៅផ្លូវការត្រូវបានផ្ដួចផ្ដើមឡើងដោយលោក Shinzo Abe អតីតនាយករដ្ឋមន្ត្រីជប៉ុននៅឆ្នាំ 2019 ទោះបីជាក្រៅផ្លូវការនិងគ្មានកម្មវត្ថុអ្វីច្បាស់លាស់ក្តីតែគ្រប់គ្នាអាចដឹងបានយ៉ាងច្បាស់ថាក្រុមនេះជាក្រុមប្រទេសដែលជួបប្រជុំនិយាយគ្នាដើម្បីទប់ទល់ជាមួយនឹងចិនទាំងជប៉ុនទាំងឥណ្ឌានិងអូស្ត្រាលីសុទ្ធតែជាមហាអំណាចតំបន់ហើយជាប្រទេសដែលមានគោលជំហរមិនពេញចិត្តនឹងចិនដែលចង់វាយទីច្បាមយកតំបន់ Indo-Pacific តែម្នាក់ឯងយ៉ាងណាមិញចិនបានសម្ដែងការមិនពេញចិត្តចំពោះការប្រជុំគ្នាតែ4ប្រទេសនេះលោកវ៉ាងពីនអ្នកនាំពាក្យក្រសួងការបរទេសចិនធ្លាប់បាននិយាយថាប្រទេសក្នុងតំបន់គួរណាតែរួបរวมគ្នាប្រមូលគ្នាដើម្បីរក្សាសន្តិភាពស្ថិរភាពតំបន់មិនគួរចែកបាក់ប្រមូលគ្នាប្រជុំស្ងាត់ៗដូចនេះទេគូបញ្ជាក់ដែរថាដំណើរទៅដល់របស់លោក Mike Pompeo នៅជប៉ុនក៏ជាលើកទី1ដែរសម្រាប់រដ្ឋាភិបាលថ្មីរបស់ជប៉ុនដែលដឹកនាំដោយលោក Yoshihide Suga លោក Suga ធ្លាប់បានលើកឡើងថាចំណងសហការរវាងអាមេរិកនិងជប៉ុនគឺជាគ្រឹះនៃស្ថិរភាពតំបន់ទាំងមូលតែយ៉ាងណាគេសង្កេតឃើញថាលោក Suga ប្រហែលជាមិនសូវចង់តតាំងប្រឈមមុខខ្លាំងប៉ុន្មានទេមិនថាជាមួយចិនឬជាមួយរុស្ស៊ីដោយលោកចង់រក្សាតុល្យភាពអំណាចក្នុងតំបន់ច្រើនជាងវិទ្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានេតិភ្ញៀវប្រចាំថ្ងៃរៀបចំជូននៅញឹមសុផលថ្ងៃនេះសុផលបានជួបសម្ភាសលោកមេតមាភក្តីបន្តមកជានេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងនឹងមានបទអន្តរកម្មពីឈៀងបុប្ផានេតិជីវិតជោគជ័យរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយអឹងប៊ុនថននិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានេតិប្រវត្តិសាស្ត្រខ្មែររបស់វ៉ាន់ឌីកអនញាវប្រចាំថ្ងៃកាត់ធ្វើកតកម្មរបស់កម្មករប្រមូលសម្រាមនិងដឹកជញ្ជូនសម្រាមនៃក្រុមហ៊ុន Sentry ចាប់តាំងតែពីថ្ងៃទី 2 ខែតុលាដើម្បីទាមទារអត្ថប្រយោជន៍ផ្សេងៗពីក្រុមហ៊ុនធ្វើឲ្យគ្រប់ទីកន្លែងในរាជធានីភ្នំពេញក្លាយជាគំនរសម្រាមលោកមេតមាភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញថ្លែងឲ្យដឹងថាអាជ្ញាធររាជធានីភ្នំពេញកំពុងតែចាត់វិធានការបន្ទាន់ដោយបញ្ជាឲ្យខណ្ឌទាំង14នៅទូទាំងរាជធានីប្រមូលនិងដឹកជញ្ជូនសម្រាមចេញពីរាជធានីតាមរយៈការប្រើប្រាស់រថយន្តចំនួន70គ្រឿងនិងប្រើកម្លាំងប្រជាការពារតាមខណ្ឌនីមួយៗអ្នកនាំពាក្យសាលារាជធានីរូបនេះបន្តថាកិច្ចការសំខាន់មួយទៀតគឺអាជ្ញាធររាជធានីភ្នំពេញកំពុងតែពន្លឿននីតិវិធីជាមួយនឹងក្រុមហ៊ុនប្រមូលសម្រាមថ្មីចំនួន3ដើម្បីឆាប់បានធ្វើប្រតិបត្តិការប្រមូលសម្រាមលើ3តំបន់ផ្សេងគ្នាដូច្នេះយើងស្ដាប់បទសម្ភាសន៍ទាំងស្រុងដូចតទៅជំរាបសួរលោកមេតមាភក្តីបាទ
បាទជំរាបសួរបងបាទអរគុណដែលលោកអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFE បានធ្វើកិច្ចសម្ភាសន៍តាមរយៈខ្សែទូរស័ព្ទនៅថ្ងៃនេះបាទឃើញថាចាប់តាំងពីថ្ងៃទី2ខែតុលាមកកម្មករដែលបម្រើការងារឲ្យក្រុមហ៊ុនប្រមូលសម្រាម Sintri បាននាំគ្នាឈប់ប្រមូលសម្រាមហើយធ្វើការតវ៉ាឲ្យក្រុមហ៊ុនផ្ដល់អត្ថប្រយោជន៍ផ្សេងៗចំនួន5ចំណុចបញ្ហានេះបង្កជាការរាំងស្ទះយ៉ាងខ្លាំងដល់ចលនាប្រមូលសម្រាមនៅក្នុងរាជធានីភ្នំពេញទាំងមូលក្នុងនាមសាលារាជធានីភ្នំពេញតើលោកមេតមាសភក្តីអាចបញ្ជាក់បានទេថាសាលារាជធានីមានចំណាត់ការបន្ទាន់យ៉ាងណាដើម្បីដោះស្រាយបញ្ហាសម្រាមនៅក្នុងរាជធានីនេះបាទអរគុណជាបឋមសូមគោរពស្វាគមន៍ប្រិយមិត្តរបស់វិទ្យុបារាំងអន្តរជាតិ RFE ពាក់ព័ន្ធជាមួយនឹងបញ្ហាសម្រាមដែលកំពុងតែជាបញ្ហាក្តៅគគុកមួយនៅក្នុងរាជធានីភ្នំពេញរបស់យើងប្រហែលថ្ងៃនេះជាពិសេសបន្ទាប់ពីមានការធ្វើកោតកម្មរបស់បងប្អូនកម្មករប្រមូលការសម្រាមរបស់ក្រុមហ៊ុន Sintri នេះអាជ្ញាធររាជធានីភ្នំពេញបានចូលរួមចាត់វិធានការភ្លាមៗនៅក្នុងនោះទី1គឺយើងចូលរួមក្នុងការសម្របសម្រួលដោះស្រាយជាមួយនឹងពួកគាត់ដោយការព្យាយាមបញ្យល់អំពីទស្សនវិជ្ជាផ្សេងៗជាពិសេសគឺទស្សនវិជ្ជាច្បាប់តែម្ដងយើងឃើញថាតម្រូវការឬក៏ការទាមទារនេះគឺមានលក្ខណៈពុំទាន់សមស្របជាមួយនឹងលក្ខខណ្ឌការងារច្បាប់ការងារដែលបងប្អូនរបស់យើងនឹងទាមទារគណៈពេលដែលលោកនៅកំពុងតែបំពេញភារកិច្ចឬក៏កំពុងតែបម្រើការងារនៅក្នុងក្រុមហ៊ុនហ្នឹងដដែលទេអញ្ចឹងទេអានេះវាច្បាប់មិនអាចឬក៏មិនបានចង្អុលបង្ហាញក្នុងការដែលផ្ដល់ជូនប៉ុន្តែផ្ទុយទៅវិញបើសិនជាលោកត្រូវបានបញ្ឈប់ពីការងារឬក៏លោកបានលាឈប់ពីការងារអញ្ចឹងទេកាតព្វកិច្ចនៃការអនុវត្តច្បាប់ការងារត្រូវបានផ្ដល់ជូនឬក៏ត្រូវបានអនុវត្តពីភាគីទាំងនយោជិតនយោជកដែលត្រូវគោរពតាមច្បាប់ហ្នឹងអញ្ចឹងអានេះជាទស្សនវិជ្ជានៃការវិភាគការងាររវាងកម្មករជាមួយការក្រុមហ៊ុនប៉ុន្តែយ៉ាងណាក៏ដោយក្នុងនាមរដ្ឋបាលរាជធានីភ្នំពេញក្នុងនាមអាជ្ញាធរដែនដីយើងបានចូលរួមសម្របសម្រួលបញ្យល់ណែនាំហើយក៏កំពុងតែធ្វើការដោះស្រាយបន្ថែមទៀតជាមួយនឹងទីនការដែលធ្វើម៉េចឲ្យបងប្អូនកម្មករដែលកំពុងបម្រើការងារហើយធ្វើកោតកម្មហ្នឹងវិលត្រឡប់មកទីតាំងការងាររបស់យើងវិញជប់ការដោះស្រាយបញ្ហាសម្រាមដែលកំពុងកគ្រប់ទីកន្លែងវិញយ៉ាងណាដែរបាទស្របគ្នាជាមួយគ្នានោះដែរយន្តការបឋមពួកយើងដឹងថាបញ្ហាសម្រាមនេះមិនមែនជាបញ្ហាមិនសំខាន់ទេវាជាបញ្ហាធំហើយដូចគ្នាហើយដែលយើងត្រូវចាត់ទីការព្រមគ្នាសម្របសម្រួលបញ្យល់ណែនាំក៏ធ្វើការចោះអន្តរាគមន៍ជាបឋមភ្លាមក៏យើងចាត់ចែងធ្វើដែរហើយឧត្តមអភិបាលរាជធានីភ្នំពេញលោកបានចាត់វិធានការដាក់ផែនការជូនទៅរដ្ឋបាលខណ្ឌទាំង14រហូតដល់យន្តការសង្កាត់ទាំង105ហើយនឹងតាមភូមិផងគឺប្រើប្រាស់នៅវិជាការពីរបស់យើងផ្ទាល់តែម្ដងប្រើប្រាស់នៅមធ្យោបាយដែលយើងមានស្រាប់ក្នុងនោះមានម៉ូតូកង់3ម៉ូតូឃ្លុបដែលយើងអាចដឹកជញ្ជូនសម្រាមឲ្យបានផ្សេងដែលធ្លាប់បកគលជូនមូលដ្ឋានហ្នឹងរួមទាំងរថយន្តសម្រាមរបស់សាលារាជធានីភ្នំពេញរបស់រដ្ឋកោរបស់យើងហ្នឹងចំនួន70គ្រឿងចេញអន្តរាគមន៍ហើយប្រកាសណាស់យើងទទួលស្គាល់ថាកិច្ចអន្តរាគមន៍បឋមវាមិនទាន់អាចឆ្លើយតបជាមួយនឹងដំណោះស្រាយឬក៏មិនអាចទាន់ឆ្លើយតបជាមួយនឹងការប្រមូលការសម្រាមជាលក្ខណៈប្រចាំថ្ងៃដោយដែលក្រុមហ៊ុនធ្លាប់បានធ្វើនោះទេក៏ប៉ុន្តែយ៉ាងណាក៏វាជាកិច្ចអន្តរាគមន៍បឋមសម្រាប់ទីតាំងសំខាន់ឬក៏មានការប្រមូលផ្ដុំច្រើនដែលយើងត្រូវធ្វើការជាចាំបាច់ហើយបន្តមកទៀតយើងនឹងចាត់វិធានការផ្សេងទៀតបាទកាលពីម្សិលមិញសាលារាជធានីក៏បានប្រកាសរើសកម្មករប្រមូលសម្រាមនិងដឹកជញ្ជូនសម្រាមជាច្រើនអ្នកផងដែរមកទល់ពេលនេះតើជ្រើសរើសបានប៉ុន្មានអ្នកហើយលោកភក្តីបាទយើងកំពុងតែរៀបចំកិច្ចការនេះហើយក៏មានការជ្រើសរើសជាបន្តបន្ទាប់កិច្ចការទាំងអស់នេះគឺយើងធ្វើព្រមគ្នាតែម្ដងជាមួយនឹងកិច្ចអន្តរាគមន៍ផ្សេងទៀតបើយើងនិយាយខ្លីមិនអាចឲ្យយកបញ្ហាសម្រាមធ្វើជាចំណាត់ខ្មាំងក្នុងការតថ្លៃក្នុងការតវ៉ាជាមួយនឹងលក្ខខណ្ឌដែលមិនសមស្របផងទេបាទជាច្រើនខែមកហើយដែលសាលារាជធានីបានប្រកាសជ្រើសរើសក្រុមហ៊ុនប្រមូលសម្រាមដោយមិនអនុញ្ញាតឲ្យក្រុមហ៊ុន Sintri ប្រមូលសម្រាមផ្ដាច់មុខតែម្នាក់ឯងទៀតទេលោកមេតមាសភក្តីតើមកទល់ពេលនេះសាលារាជធានីជ្រើសរើសបានក្រុមហ៊ុនប្រមូលសម្រាមហ្នឹងប៉ុន្មានហើយបាទសំណួរក៏ដូចជាព័ត៌មានល្អសម្រាប់ជំរាបជូនទៅដល់បងប្អូនជាប្រាប់របស់យើងទាំងអស់គ្នាឬក៏យើងបានដឹងជាហើយថាក្រុមហ៊ុន Sintri ត្រូវបានរាជរដ្ឋាភិបាលបញ្ឈប់នៅសិទ្ធិក្នុងការប្រមូលសម្រាមផ្ដាច់មុខនៅក្នុងរាជធានីភ្នំពេញហើយបន្ទាប់ពីកិច្ចការសម្បត្តិនេះមករដ្ឋបាលរាជធានីភ្នំពេញបានសហការជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធហើយសិក្សាគិតគូរហើយនឹងរៀបចំធ្វើយ៉ាងណាដើម្បីជ្រើសរើសរកក្រុមហ៊ុនឲ្យបាន3ឬក៏4បន្ថែមក្នុង
ក្នុងការរៀបចំប្រមូលកៅសម្រាមនេះមកដល់ពេលនេះគឺយើងចិត្តគៀកមកដល់ដំណាក់កាលចុងក្រោយហើយនីតិវិធីឬក៏ process ឬក៏ដំណើរការជាច្រើនដែលបានឆ្លងផុតហើយសតលីសចុងក្រោយក៏មាននៅក្នុងដៃដែលយើងត្រូវធ្វើការជ្រើសយកក្រុមហ៊ុន3ដើម្បីមកធ្វើប្រតិបត្តិការនៅក្នុង3តំបន់ផ្សេងគ្នានៅក្នុងទីក្រុងភ្នំពេញរបស់យើងទាំងមូលដើម្បីធានាបានថាប្រតិបត្តិការរបស់យើងលើកក្រោយនេះគឺនឹងធានាបាននៅប្រសិទ្ធភាពខ្ពស់ជាងមុនបាទជួនគ្នាទៅនឹងហេតុការណ៍ដែលបានកើតឡើងនៅពេលនេះមើលទៅគម្រោងការងារទាំងអស់នេះនឹងត្រូវជំរុញពន្លឿនបន្ថែមទៀតទេបាទប្រកបណាស់ទោះជាកិច្ចការនេះមិនទាន់មានកោតកម្មកើតឡើងក៏វាជាការងារដែលយើងស្រូតរូតរះធ្វើហើយនឹងឈានមកដល់ចឹងតែដំណាក់កាលចុងក្រោយហើយអញ្ចឹងទេស្របពេលជាមួយនឹងការងារដែលយើងកំពុងប្រជុំជាមួយនឹងការធ្វើកោតកម្មនេះកិច្ចការពីរដែលយើងកំពុងតែដុតដៃជើងធំជាងគេហ្នឹងគឺទី1ការចេញអន្តរាគមន៍ដោះស្រាយបន្ទាន់ហើយនិងទី2ការពន្លឿនជាមួយនឹងនីតិវិធីក៏ដូចជាការងារបង្ហើយនៃការជ្រើសរើសក្រុមហ៊ុន3ហ្នឹងដើម្បីធ្វើកលិការដែរបាទតាមគម្រោងពីដើមទីមកឃើញថាដូចជាតម្រូវការហ្នឹងគឺក្រុមហ៊ុនដល់ទៅ4ប៉ុន្តែជាក់ស្ដែងតម្រូវការហ្នឹង3ក្រុមហ៊ុនឬក៏4ក្រុមហ៊ុនបាទយើងបត់បែនទៅតាមស្ថានភាពដែលក្រោយពីក្រុមការងារបានសិក្សាគ្រប់ទិដ្ឋភាពណាដែលអាចស៊ីជាមួយនឹងស្ថានភាពរាជធានីភ្នំពេញរបស់យើងនេះអញ្ចឹងហើយបានជាខ្ញុំជំរាបជូនថាចុងក្រោយនេះគឺយើងមានសតលីសនៅក្នុងដៃដែលយើងនឹងធ្វើការជ្រើសរើសចេញពីនឹងចុងក្រោយចំនួន3ក្រុមហ៊ុនធ្វើប្រតិបត្តិការទៅលើទីតាំង3ទីតាំងគេហៅថាទីតាំងភូមិសាស្ត្រ3នៅក្នុងរាជធានីភ្នំពេញរបស់យើងទាំងមូលតែម្ដងបាទក្នុងចំណោមក្រុមហ៊ុនទាំងអស់ប្រមាណទៅបានដែលដាក់មកអធិស្ឋានឯកសារនេះវាជាភាពឯកជនភាពដែលយើងមិនទាន់អាចជំរាបជូនបានរហូតទៅដល់ការជ្រើសរើសចុងក្រោយត្រូវបានបញ្ចប់ការបញ្ជាក់ជូនអំពីក្រុមហ៊ុនដែលទទួលបានជាមួយនឹងភូមិសាស្ត្រហើយនឹងទីតាំងផ្សេងឬក៏យន្តការក្នុងការរៀបចំប្រមូលការសម្រាមយ៉ាងម៉េចជាចុងក្រោយនោះនឹងត្រូវបានផ្សព្វផ្សាយជាសាធារណៈជូនបាទនៅពេលដ៏ខ្លីខាងមុខនេះមានក្រុមហ៊ុនប្រមូលសម្រាមលើសពីមួយជាគោលការណ៍តើតម្រូវឲ្យការប្រមូលសម្រាមនិងសម្អាតទីក្រុងត្រូវឆាប់រហ័សជាងមុននិងមានប្រសិទ្ធភាពជាងមុនទេឬយ៉ាងម៉េចបាទនេះជាគោលដៅដែលយើងចង់បានហើយវាជាកម្មវត្ថុវាជាមូលហេតុដែលយើងត្រូវតែមានក្រុមហ៊ុនលើសពីមួយស្របតាមគោលការណ៍ដឹកនាំរបស់មុខវិរដ្ឋាភិបាលអញ្ចឹងហើយបានជាអាដាមអស្ចារ្យយើងពេញលោកតែងតែគិតគូរពីបញ្ហានេះនៅជានិច្ចកាលយើងតែងតែជំរុញការប្រជុំពិភាក្សាសិក្សាអំពីវឌ្ឍនភាពការងារជ្រើសរើសរហូតមកដល់ពេលនេះដែលខ្ញុំជំរាបជូនខាងដើមថាចិត្តបញ្ចប់ទៅហើយនោះអញ្ចឹងនេះជាគោលដៅដែលយើងចង់បានចុងក្រោយគឺប្រសិទ្ធភាពនៃការប្រមូលសម្រាមរួមទាំងពេលវេលារួមទាំងសមត្ថភាពដែលអាចប្រមូលបានសពគ្រប់ទីកន្លែងទូទាំងរាជធានីភ្នំពេញរបស់យើងជាគោលដៅចុងក្រោយដែលយើងចង់បានក្រោយពេលដែលក្រុមហ៊ុនទាំង3ចាប់ផ្ដើមធ្វើប្រតិបត្តិការប្រមូលការបាទលោកមេភក្តីបាទជាគោលការណ៍ឃើញថាកម្មករប្រមាណជា 1000 នាក់នៅក្រុមហ៊ុនស៊ីនទ្រីធ្លាប់មានបទពិសោធន៍នៅក្នុងការប្រមូលសម្រាមនេះបាទដូច្នេះសាលារាជធានីចាំបាច់ត្រូវការពួកគាត់ខ្លាំងឬយ៉ាងម៉េចបាទដោយសារមិនបាច់ណែនាំបង្ហាត់បង្រៀនបន្ថែមអំពីវិធីប្រមូលនិងសម្អាតបាទក៏ប៉ុន្តែពួកគាត់កំពុងតែមានរឿងចម្រូងចម្រាសជាមួយនៅក្រុមហ៊ុនចាស់ដូច្នេះអ្វីដែលសាលារាជធានីចង់ឲ្យដំណោះស្រាយនេះបានឆាប់រហ័សហើយនឹងបានកម្មករជំនាញណាបាទប្រកបណាស់យើងទទួលស្គាល់ណាថាពួកគាត់គួរតែមានមោទនភាពក្រៅពីបងប្អូនជាប្រដ្ឋរបស់យើងតែងតែផ្ដល់តម្លៃផ្ដល់នៅការគោរពចំពោះកិច្ចការដែលលោកធ្វើប្រតិបត្តិការប្រចាំថ្ងៃសប្តាហ៍នេះទីក្រុងភ្នំពេញរបស់យើងមានភាពស្រស់ស្អាតជារៀងរាល់ថ្ងៃគឺมันអាចកាត់ថ្លៃបានអំពីការខិតខំរបស់ពួកគាត់កន្លងមកណាពួកគាត់បើយើងប្រៀបធៀបដូចជាកងទ័ពជួរមុខដែលកាន់អាវុធប្រឈមជាមួយនឹងការប្រមូលការផ្ទាល់នៅក្នុងរាជធានីភ្នំពេញតែម្ដងនេះជាមោទនភាពមួយហើយក៏វាជាអតីតភាពការងារមួយដែលរដ្ឋបាលរាជធានីភ្នំពេញគឺតែងតែលើកទឹកចិត្តហើយសង្ឃឹមថាលោកនឹងទៅជាកម្លាំងពលកម្មជាចលករបន្តទៀតបើទោះជាក្រុមហ៊ុនណាក៏ដោយដែលទទួលបានសិទ្ធិក្នុងការប្រមូលការសម្រាមនៅក្នុងរាជធានីភ្នំពេញនេះគឺប្រកាសជាមិនអាចប៉ះបានពីការចូលរួមរបស់ពួកគាត់អញ្ចឹងហើយបានជាក្នុងកំណងពេលកោតកម្មនេះខ្ញុំតែងតែអំពាវនាវថាសូមឲ្យបងប្អូនរបស់យើងនឹកឃើញអំពីស្នាដៃដែលខ្លួនបានកសាងហើយភ្ញាក់រលឹកឡើងវិញហើយបន្តចូលមកបម្រើការងារប្រមូលការសម្រាមរបស់យើងឡើងវិញរហូតទៅដល់កិច្ចការដែលយើងអាចរៀបចំបាន3ក្រុមហ៊ុនបន្តទៀតនៅថ្ងៃខាងមុខដ៏ខ្លីនេះក៏ប្រហែលជាមិនអាចខ្វះខាតពីកម្លាំងពលកម្មជំនាញដែលធ្លាប់មានបទពិសោធន៍ស្រាប់តែម្ដងនោះទេបាទ
បាទជាសរុបមកឃើញថាសាលារាជធានីលើកទឹកចិត្តឲ្យគូវិវាទទាំងពីរហ្នឹងដោះស្រាយគ្នាឲ្យបានចប់ហើយអាចទទួលយកបានទាំងសងខាងប្រកាសណាស់នេះជាអ្វីដែលយើងចង់បានព្រោះថាបងប្អូនកម្មករកម្មការិនីដែលកំពុងតែប្រមូលកើបសម្រាប់ឲ្យកំពុងតែធ្វើកោតកម្មនេះទីមួយគាត់ស្នាដៃគាត់មានភាពកោតសរសើររួចទៅហើយនៅគុណសម្បត្តិរបស់ពួកគាត់ហើយទីពីរក៏ជាប្រជាពលរដ្ឋដែលនៅក្នុងមូលដ្ឋានរាជធានីភ្នំពេញដែរវាជាការដែលគិតគូរក្នុងនាមជាអាជ្ញាធរដែនដីដែលត្រូវគិតគូរអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានអញ្ចឹងទេកិច្ចការទាំងអស់យើងត្រូវតែព្យាយាមសម្របសម្រួលឲ្យឈរលើមូលដ្ឋានច្បាប់ក្នុងប្រទេសរបស់យើងនេះជាអ្វីដែលយើងខិតខំប្រឹងប្រែងធ្វើគ្រាន់តែទន្ទឹមជាមួយនឹងការដែលព្យាយាមសម្របសម្រួលនេះយើងក៏មិនបង្ងើយកន្តើយក្នុងការចាត់វិធានការគូផ្សំគ្នាធានាបានថាការកកស្ទះសម្រាមរបស់យើងនឹងត្រូវបានកាត់បន្ថយឲ្យបានច្រើនហើយឈានទៅដល់ការវិលមករកស្ថានភាពនៅក្នុងការប្រមូលសម្រាមជាលក្ខណៈប្រកបដីភាពនឹងឲ្យបានឆាប់ជាទីបំផុតបាទដោយអស់ពេលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកមេតមាសភក្តីដែលជាអ្នកនាំពាក្យសាលារាជធានីភ្នំពេញដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នៅកិច្ចសម្ភាសដល់វិទ្យុបារាំង AFE យើងខ្ញុំសូមអរគុណនិងជម្រាបលាបាទសូមអរគុណបាទជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ Kinal Codeine សម្រាប់ការបំបត្តិឈឺចុកចាប់កម្រិតខ្លាំងនិង Kinal Boom សម្រាប់លាបរឹតពេលឈឺសាច់ដុំក្រិចថ្លោះនិងមិនស្អិតប្រឡាក់ដៃ Kinal ប្រសិទ្ធភាពខ្ពស់សម្រាប់ការឈឺចុកចាប់ដែលមានរូបភាពផ្សេងៗគ្នានិងកម្រិតខុសៗគ្នា Sinvenju ជាក្រុមហ៊ុនតែមួយគត់ដែលផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222 ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់និងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកគ្រប់ភេសជ្ជៈនៅផាកាហ្វេបានប្រើទឹកឃ្មុំនិងទឹកដោះគោស្រស់គ្មានជាតិខ្លាញ់ល្អពិសេសសម្រាប់សុខភាពនិងមានសេវាដឹកជញ្ជូនដល់ទីកន្លែងលេខ023 990 ដៃទីផ្សារ ISI បានអភិវឌ្ឍគុណភាពកាន់តែខ្ពស់ជាងមុនផលិតតាមបទដ្ឋានគ្រប់គ្រងសុវត្ថិភាពស្តង់ដារអន្តរជាតិ ISO 9001:2015 ដៃទីផ្សារ ISI មានស្រទាប់ក្រមេសង្កសីក្រាស់ជាងគេទ្វេដងមានស្រោបជាតិបន្ថែមអាចការពារច្រេះបានកាន់តែយូរមុខកាត់ជ្រុងស្មើស្អាតងាយពិនិត្យកម្រាស់មាននិមិត្តសញ្ញាសម្គាល់ជាអក្សរខ្មែរដៃទីផ្សារ ISI នៅលើផលិតផលដៃទីផ្សារ ISI ជាប់ធន់ជីនីរ៉នដៃទីផ្សារ ISI ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងមានបទអន្តរាគមន៍ពីជើងបូផាជំរាបសួរបូផាចាជំរាបសួរសាផនបូផាថ្ងៃនេះយើងនិយាយពីលោកប្រធានាធិបតី Donald Trump បានចាក់ចេញពីមន្ទីរពេទ្យយោធានៅថ្ងៃម្សិលមិញបន្ទាប់ពីចូលសម្រាប់ព្យាបាលអស់3យប់ដោយសារតែជំងឺ COVID-19 តើប្រធានាធិបតីអាមេរិកពិតជាបានគ្រាន់បើហើយឬបានជាចាក់ចេញពីមន្ទីរពេទ្យនៅពេលនេះបូផាចាសភ័ណ្ឌមុនចាក់ចេញពីមន្ទីរពេទ្យលោកដូណាល់ត្រាំបានសរសេរសារ Twitter ថាលោកគ្រាន់បើជាងមុនច្រើនមែនទែនហើយថាលោកនឹងត្រឡប់ទៅទីលានឃោសនាបោះឆ្នោតនៅក្នុងពេលខាងមុខនៅពេលទៅដល់សេតវិមានផ្ទាល់លោកដូណាល់ត្រាំសភ័ណ្ឌបានបង្ហោះវីដេអូមួយដែលនៅក្នុងនោះលោកបាននិយាយថាសុខភាពរបស់លោកគឺល្អប្រសើរល្អជាងកាលពី20ឆ្នាំមុនទៅទៀតសូមបញ្ជាក់ថានៅពេលចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនៅ4ថ្ងៃមកនេះសភ័ណ្ឌលោកដូណាល់ត្រាំគឺបានទទួលខ្យល់អុកស៊ីហ្សែនដល់ទៅ2ដងហើយបានទទួលថ្នាំព្យាបាលជាច្រើនមុខដែលភាគច្រើនជាថ្នាំខ្លាំងដែលគេប្រើសម្រាប់ករណីអ្នកជំងឺធ្លាក់ក្នុងស្ថានភាពធ្ងន់ធ្ងរដូចជាថ្នាំ Dexamethasone ដែលអាចកាត់បន្ថយអត្រាមរណៈរបស់អ្នកជំងឺ COVID ថ្នាំប្រឆាំងមេរោគ Remdesivir ហើយនិងសារធាតុអង់ទីកថ្មីមួយប្រភេទសភ័ណ្ឌដែលត្រូវបានស្រាវជ្រាវដោយមន្ទីរពិសោធន៍ឈ្មោះRegeneron ក៏ប៉ុន្តែដែលគេនៅមិនទាន់បានធ្វើតេស្តសាកល្បងជាផ្លូវការហើយនឹងបានទទួលការអនុញ្ញាតឲ្យប្រើជាផ្លូវការដោយអាជ្ញាធរសុខាភិបាលអាមេរិកនៅឡើយទេនៅពេលសម្ដេចឲ្យលោកដូណាល់ត្រាំសភ័ណ្ឌចាក់ចេញពីមន្ទីរពេទ្យកាលពីថ្ងៃច័ន្ទក្រុមគ្រូពេទ្យរបស់សេតវិមានបានអះអាងថាលោកដូណាល់ត្រាំគឺលែងមានបញ្ហាដកដង្ហើមហើយនឹងលែងគ្រុនដូចមុនទៀតហើយយ៉ាងណាក៏ដោយសភ័ណ្ឌលោកដូណាល់ត្រាំគឺនៅមិនទាន់រួចផុតពីគ្រោះថ្នាក់ទាំងស្រុងនោះទេនេះបើតាមសម្ដីរបស់គ្រូពេទ្យរបស់លោកដូណាល់ត្រាំ
ក៏ប៉ុន្តែលោក Donald Trump គឺនៅអាចទៅបន្តព្យាបាលបន្ថែមនៅសេតវិមានជាទីដែលសេវាព្យាបាលចំណាត់ថ្នាក់ពិភពលោកនឹងមានគុណភាពហើយនឹងផ្ដល់ជូននៅក្នុងរយៈពេល24ម៉ោងលើ24ម៉ោងគ្រូពេទ្យរបស់ប្រធានាធិបតីសហព័ន្ធបញ្ជាក់ដែរថាលោក Donald Trump គឺត្រូវសម្រាកបន្តនៅសេតវិមានប្រមាណថ្ងៃទៅមុខទៀតមុននឹងអាចធូរស្រាលចិត្តមែនទែននៅថ្ងៃច័ន្ទសប្តាហ៍ក្រោយគ្រូពេទ្យនិយាយដូចនេះសហព័ន្ធពីព្រោះថាគេនៅតែព្រួយបារម្ភជានិច្ចថាជំងឺ Covid នឹងអាចរើធ្វើទុកហើយត្រឡប់មកយាយីលោក Donald Trump គ្រប់ពេលវេលាលោក Donald Trump សហព័ន្ធដែលមានអាយុ74ឆ្នាំនិងមានទម្ងន់លើសគីឡូគឺងាយប្រឈមនឹងធ្លាក់ខ្លួនឈឺធ្ងន់ធ្ងររហូតដល់បាត់បង់ជីវិតផងដោយសារតែជំងឺ Covid សហព័ន្ធចានៅពេលចេញពីមន្ទីរពេទ្យលោក Trump បានបង្ហោះសារវីដេអូមួយនៅពេលដែលទៅដល់សេតវិមានដែលនៅក្នុងនោះលោកបានធានាលើកទឹកចិត្តឲ្យមនុស្សដើរចេញទៅក្រៅនិងកុំខ្លាចពីជំងឺ Covid-19 ហើយលោក Trump ខ្លួនឯងកំពុងឈឺនឹងនៅមិនទាន់ជាស្រួលបួលផងហើយអ្វីបាននិយាយលើកទឹកចិត្តឲ្យគេចេញដើរទៅក្រៅទៅធ្វើការនៅក្នុងបរិបទ Covid យ៉ាងដូចនេះបុផាចាសហព័ន្ធតាមមន្ត្រីពេទ្យអាមេរិកលោក Donald Trump គឺមិនចង់នៅពេទ្យយូរនោះទេពីព្រោះវាធ្វើឲ្យប៉ះពាល់ទៅដល់មុខមាត់របស់លោកហើយនឹងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកដោយប្រកាសដំណឹងថាលោកចាក់ចេញពីមន្ទីរពេទ្យនៅថ្ងៃច័ន្ទមុនទាំងការប្រកាសជាផ្លូវការរបស់ក្រុមគ្រូពេទ្យទៅទៀតនោះលោក Donald Trump សហព័ន្ធគឺចង់យកដំណើរចាក់ចេញពីមន្ទីរពេទ្យលើកនេះទៅប្រើជាផលប្រយោជន៍សម្រាប់សម្លេងឆ្នោតរបស់លោកនៅក្នុងសារវីដេអូដែលលោកថតនៅក្រៅពេលទៅដល់សេតវិមានលោក Donald Trump បាននិយាយថាលោកអាចប្រយុទ្ធយកឈ្នះ Covid ដូច្នេះប្រជាជនអាមេរិកក៏អាចប្រយុទ្ធយកឈ្នះវាបានដែរពីព្រោះថាអាមេរិកនេះមានគ្រូពេទ្យមានជំនាញមានថ្នាំព្យាបាលដ៏មានប្រសិទ្ធភាពដែលបានអភិវឌ្ឍស្រាវជ្រាវនៅក្នុងអាណត្តិដឹកនាំរបស់លោក Donald Trump សហព័ន្ធនៅបានអំពាវនាវឲ្យគេដើរចេញទៅខាងក្រៅទៅធ្វើការហើយកុំឲ្យជំងឺ Covid នេះទៅគ្របដណ្ដប់សង្កត់ជីវិតរបស់ពួកគេបានដែរសោះគេអាចដើរចេញទៅក្រៅក៏ប៉ុន្តែក៏ត្រូវប្រយ័ត្នប្រយែងជាថ្មីម្ដងទៀតសហព័ន្ធលោក Donald Trump នៅបាននិយាយលើកសរសើរខ្លួនឯងថាលោកគឺជាមេដឹកនាំដែលហ៊ានប្រថុយគ្រោះថ្នាក់ជីវិតដែលឈរនៅជួរមុខគេនៅក្នុងសមរភូមិដោយចាក់ចេញពីមន្ទីរពេទ្យលើនេះលោក Donald Trump សហព័ន្ធចង់បង្ហាញគេឯងថាលោកខ្លាំងគឺអាចប្រយុទ្ធយកឈ្នះលើជំងឺ Covid ដូច្នេះលោកគឺអាចជាមេដឹកនាំគំរូដែលស័ក្តិសមទៅនឹងការដឹកនាំអាមេរិកបន្តទៅទៀតសូម្បីតែក្រុមឃោសនារបស់លោក Donald Trump ផ្ទាល់សហព័ន្ធក៏នៅបានលើកយករឿងចូលពេទ្យហើយនឹងការឆ្លងជំងឺ Covid លើកនេះទៅប្រែក្លាយផ្សព្វផ្សាយឃោសនាថាជាផលប្រយោជន៍ជាដំណឹងល្អដែរសម្រាប់ក្រុមឃោសនារបស់លោក Donald Trump សហព័ន្ធលោក Donald Trump គឺមានបទពិសោធន៍បានឆ្លងជំងឺ Covid ហើយស្គាល់មេរោគនេះច្បាស់ណាស់ក៏ប៉ុន្តែលោក Joe Biden នៅវិញហើយនឹងក្រុមឃោសនារបស់លោកគឺគ្មានបទពិសោធន៍បានឆ្លង Covid ដូចជាលោក Donald Trump នោះទេពីព្រោះពួកគេនឹងគិតតែខ្លាចពាក់ម៉ាស់ហើយមិនព្រមចោះជួបផ្ទាល់ប្រជាជនអាមេរិកសហព័ន្ធចាំមើលទៅឆ្លងជំងឺ Covid លើកនេះមិនបានជួយលោក Trump ឲ្យផ្លាស់ប្ដូរជំហរប្រមាណទេនៅក្នុងរឿងគ្រប់គ្រង Covid នៅអាមេរិកនេះមិនថាអញ្ចឹងបុផាមើលទៅដូចជាអត់ទេសហព័ន្ធលោក Donald Trump និយាយថាលោកបានស្វែងយល់ស្គាល់ពីជំងឺ Covid នៅពេលចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យក៏ប៉ុន្តែគេមិនដឹងថាតើពាក្យស្គាល់របស់លោក Donald Trump នឹងចង់មានន័យថាយ៉ាងម៉េចទេលោក Donald Trump ដែលប្រឆាំងទៅនឹងការពាក់ម៉ាស់មើលស្រាលគ្រោះថ្នាក់របស់ជំងឺ Covid តាំងតែពីដើមទីគឺហាក់ដូចជានៅក្អេងក្អាងដដែលសហព័ន្ធនៅក្រៅពេលឆ្លងជំងឺ Covid ជាក់ស្ដែងគេដឹងហើយថាម៉ាស់គឺជួយកាត់បន្ថយការចម្លងមេរោគកូវីដ -19 ក៏ប៉ុន្តែនៅថ្ងៃច័ន្ទម្សិលមិញសហព័ន្ធនៅពេលដើរឡើងជណ្ដើរដល់សេតវិមានលោក Donald Trump គឺបានដោះម៉ាស់ចេញដាក់នៅក្នុងហៅប៉ៅអាវសម្រាប់ការថតកាមេរ៉ារបស់អ្នកកាសែតនោះបើទោះបីជាលោកនឹងកំពុងតែស្ថិតនៅក្នុងពេលវេលាមួយសហព័ន្ធដែលថាមេរោគ Covid នេះអាចចម្លងទៅអ្នកដទៃបានឡើយលោក Joe Biden ដែលជាគូប្រជែងរបស់លោក Donald Trump សហព័ន្ធបានទាត់ចោលនឹងការអះអាងរបស់លោក Donald Trump ដែលបានអំពាវនាវឲ្យគេកុំឲ្យខ្លាចជំងឺ Covid ហើយកុំឲ្យវាគ្រប់គ្រងជំងឺជីវិតបានដែរនោះសម្រាប់លោក Joe Biden សហព័ន្ធលោក Donald Trump គួរតែនិយាយពាក្យនេះជាមួយនឹងគ្រួសារអាមេរិកជាង 200,000 គ្រួសារដែលបានបាត់បង់សមាជិករបស់ខ្លួនដោយសារតែ Covid ជាថ្មីម្ដងទៀតសហព័ន្ធសាររបស់លោក Donald Trump នេះគឺថាអាចស្ដាប់បានតែសម្រាប់អ្នកគាំទ្ររបស់លោកតែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់ប្រជាជនអាមេរិកជាទូទៅដែលមានសាច់ញាតិមិត្តភ័ក្តិស្លាប់ដោយសារតែ Covid ពួកគេមិនយល់ស្របជាមួយនឹងប្រធានាធិបតីនោះទេលោក Donald Trump បានទទួលការព្យាបាលដ៏ខ្ជាប់ខ្ជួនហើយនឹងថ្នាំសពគ្រប់មុខក៏ប៉ុន្តែរឿងនេះគឺមិនអាចធ្វើទៅរួចទេសម្រាប់ប្រជាជនអាមេរិកទូទៅមួយវិញទៀតពួកគេក៏រឹតតែមិនជឿសម្ដីរបស់លោក Donald Trump ទៅទៀតដែលថាវ៉ាក់សាំងនឹងអាចមាននៅក្នុងពេលឆាប់ខាងមុខគឺអាចនៅមុនដំណាច់ឆ្នាំនេះសម្រាប់អ្នកជំនាញសុខភាពអាមេរិកសហព័ន្ធវ៉ាក់សាំងប្រឆាំង Covid គឺមិនអាចកើតមានឡើងនៅមុនពាក់កណ្ដាលឆ្នាំក្រោយនោះទេសហព័ន្ធ
ចាបុផាបើលោកត្រាំបានជាសះស្បើយនោះលោកនឹងអាចត្រឡប់ទៅឃោសនាបោះឆ្នោតបានដូចមុនហើយមិនថាអញ្ចឹងចានៅឡើយទេសភ័ណ្ឌទោះបីជាគ្រូពេទ្យមិនបានបញ្ជាក់ថាតើលោកដូណាល់ត្រាំនៅតែអាចចម្លងមេរោគទៅអ្នកដទៃក៏ប៉ុន្តែគ្រូពេទ្យគឺបានស្នើឲ្យលោកនឹងសម្រាប់10ថ្ងៃគឺចាប់តាំងពីថ្ងៃចេញរោគសញ្ញាលោកដូណាល់ត្រាំនិយាយថាលោកចង់ទៅចូលរួមមែនទែននៅក្នុងវេទិកាដេញដោលជាមួយនឹងលោកโจ Biden នៅថ្ងៃ15តុលានៅទីក្រុងមីយ៉ាមីលោកដូណាល់ត្រាំសភ័ណ្ឌប្រញាប់ចេញពីមន្ទីរពេទ្យដើម្បីទៅឃោសនាបោះឆ្នោតដោយមិនខ្វល់ថាលោកអាចចម្លងមេរោគទៅអ្នកដទៃឬក៏លោកនឹងអាចប្រឈមទៅនឹងជំងឺ COVID ដែលរើធ្វើទុកនោះទេបទពិសោធន៍ឆ្លងជំងឺ COVID លើកនេះសភ័ណ្ឌបង្ហាញថាលោកដូណាល់ត្រាំមានសុខភាពល្អប្រសើរឬអាចជាពីជំងឺ COVID មែនក៏ប៉ុន្តែគេត្រូវតែចាប់បារម្ភឡើងវិញពីសុខភាពរបស់លោកទៅថ្ងៃអនាគតពីព្រោះថាលោកដូណាល់ត្រាំបានទទួលថ្នាំខ្លាំងៗណាស់ដែលអាចជះឥទ្ធិពលអាក្រក់ទៅលើសុខភាពរបស់លោកទៅថ្ងៃមុខហើយម្យ៉ាងវិញទៀតសួតថ្លើមរបស់លោកដែលបានរងការវាយប្រហារពីមេរោគកូវីដ -19 នៅពេលនេះគឺនឹងអាចចុះខ្សោយផងដែរតើប្រជាជនអាមេរិកនឹងអាចយល់ព្រមយកប្រធានាធិបតីដែលនឹងមានបញ្ហាសុខភាពប្រចាំកាយដែរឬទេនេះគឺជាអ្វីដែលប្រជាជនអាមេរិកសភ័ណ្ឌត្រូវសម្រេចចិត្តនៅថ្ងៃបោះឆ្នោតនៅថ្ងៃទី3វិច្ឆិកាខាងមុខសភ័ណ្ឌអរគុណលោកផាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះ RFI ជីវិតជោគជ័យនៅក្នុងនីតិជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះសួងសុភារីសំណែនាំលោកអ្នកឲ្យស្គាល់ពីដំណើរជីវិតរបស់លោកស៊ីថូណាថាន់អ្នកអត្ថាធិប្បាយកីឡានិងជាប្រធានផ្នែកកីឡារបស់ស្ថានីយទូរទស្សន៍ CBS ដែលរួមមាន CTN, CNC និង MyTV ផ្ដើមចេញពីក្មេងនៅតាមជ័យដែនលោកណាថាន់បានព្យាយាមវិវត្តខ្លួនទៅតាមឱកាសដែលទទួលបានពីឪពុកបង្កើតគឺលោកម៉ាសេរីប៉ុន្តែបើតាមលោកណាថាន់ការទទួលបាននៅឱកាសតែមួយមុខគឺមិនគ្រប់គ្រាន់ទេគឺតើតែត្រូវធ្វើការងារដោយក្តីស្រឡាញ់ដោយមានការតស៊ូទើបអាចទទួលបានការគាំទ្រនិងទទួលស្គាល់ពីមហាជនជាច្រើនដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅលោកអ្នកនាងដែលនិយមតាមដានកីឡាប្រកាសជាបានស្គាល់នៅពិធីករអត្ថាធិប្បាយកីឡាលោកស៊ីថូណាថាន់លោកស៊ីថូណាថាន់ដែលបច្ចុប្បន្នមិនត្រឹមតែជាពិធីករអត្ថាធិប្បាយកីឡាទេប៉ុន្តែលោកក៏ជាប្រធានផ្នែកកីឡានៃបណ្ដាញស្ថានីយទូរទស្សន៍ CBS ផងដែរលោកណាថាន់កើតនៅក្នុងឆ្នាំ1984នៅជំរំនងច័ន្ទនាព្រំដែនប្រទេសថៃឯណោះដោយលោកមានបងប្អូនបង្កើតចំនួន2នាក់លោកកើតនៅជាយដែនបែបនេះក៏ព្រោះតែឪពុកម្ដាយរបស់លោកត្រូវរត់ភៀសខ្លួនទៅទីនោះក្រោយសម័យប៉ុលពតបន្ទាប់មកគឺនៅក្នុងឆ្នាំ1991លោកណាថាន់ក៏បានមករស់នៅក្នុងខេត្តបាត់ដំបងមុនពេលដែលបន្តផ្លាស់មករស់នៅក្នុងទីក្រុងភ្នំពេញនៅឆ្នាំ1997ហើយគឺនៅទីក្រុងភ្នំពេញនេះហើយដែលលោកណាថាន់បានរៀននៅសាកលវិទ្យាល័យជាតិគ្រប់គ្រងក្នុងជំនាញគ្រប់គ្រងព័ត៌មានវិទ្យាឬយើងហៅថា IT លោកណាថាន់ហេតុអ្វីបានជាលោកសម្រេចជ្រើសរើសជំនាញព័ត៌មានវិទ្យាបាទវាជាការតាមគ្នាបើថាឲ្យខ្ញុំរើសឲ្យចំអ្វីដែលខ្ញុំប៉ងពីតូចមកពីក្មេងមកគឺផ្នែកជួសជុលគ្រឿងអេឡិចត្រូនិកទៅវិញទេប៉ុន្តែពេលនោះដោយសារតែមិត្តភ័ក្តិជិតស្និទ្ធដែលខ្ញុំស្រឡាញ់រាប់អានគ្នាច្រើនឆ្នាំមកអញ្ចឹងគេនាំគ្នាបបួលចូលរៀនផ្នែកព័ត៌មានវិទ្យាអញ្ចឹងខ្ញុំគិតថាក៏វាមិនខុសទាស់ដែរខ្ញុំក៏សម្រេចចិត្តថាខ្ញុំចូលរៀនព័ត៌មានវិទ្យាព្រោះយ៉ាងហោចណាស់ក៏ខ្ញុំគិតថាខ្ញុំនឹងចេះកុំព្យូទ័រច្បាស់លាស់ប៉ុន្តែក្រោយមកទៀតលោកណាថាន់ក៏បានព្យួរការសិក្សាជាបណ្ដោះអាសន្នហើយចេញមកសាកល្បងហ្វឹកហាត់ការងារនៅក្នុងស្ថានីយទូរទស្សន៍ CTN ដែលស្ថានីយទូរទស្សន៍ CTN ពេលនោះគឺទើបតែបង្កើតឡើងនៅក្នុងឆ្នាំ2004ជាការសាកល្បងការងារដែលដើម្បីគ្រាន់តែរកប្រាក់កម្រៃផ្គត់ផ្គង់ខ្លួនឯងក្នុងនាមជាមនុស្សពេញវ័យហើយនៅពេលដំបូងគឺក្នុងរយៈពេល2ឆ្នាំលោកណាថាន់បានសាកល្បងក្នុងនាមជាបុគ្គលិកផ្នែកកាត់ត2ឆ្នាំក្រោយមកទើបលោកទទួលបានសិទ្ធិក្លាយទៅជាបុគ្គលិកពេញសិទ្ធិតែម្ដងនៅស្ថានីយទូរទស្សន៍ CTN ក្នុងផ្នែកកាត់តនេះដដែលហើយក្រោយមកទៀតមានន័យថា4ឆ្នាំបន្ទាប់ពីស្ថិតនៅក្នុងមុខងារជាអ្នកកាត់តលោកក៏អាចបញ្ចេញមុខតាមកញ្ចក់ទូរទស្សន៍ក្នុងនាមជាអ្នកអត្ថាធិប្បាយកីឡាទាំងដែលលោកផ្ទាល់មិនសូវជាចូលចិត្តតាមដានកីឡាប៉ុន្មានទេលោកណាថាន់ថាតើពេលមកដល់ស្ថានីយទូរ
រទស្សន៍ CTN លោកណាថាមានការប្រែប្រួលក្តីស្រមៃបែបណាវិញមែនហើយប្រែប្រួលតាមរយៈបរិបទរស់នៅប្រចាំថ្ងៃនឹងតែម្ដងដូចខ្ញុំបាននិយាយថាខ្ញុំចូលចិត្តផ្នែកជួសជុលប៉ុន្តែនៅពេលដែលខ្ញុំផ្លាស់មកនៅទីក្រុងភ្នំពេញជាមួយឪពុករបស់ខ្ញុំនៅឆ្នាំ1997នោះគឺរូបភាពដែលខ្ញុំភ្ញាក់ពីដេកឡើងគឺជារូបភាពក្នុងគេហៅថារង្វង់គ្រួសារផ្នែកមេឌៀគ្រួសារទី2របស់ពួកខ្ញុំគាត់ជាអ្នកបញ្ចូលសម្លេងអញ្ចឹងគឺខ្ញុំឃើញគាត់បញ្ចូលសម្លេងណាតួកាយតួឆ្នះនៅស្ថានីយ៍ទូរទស្សន៍ប៉ូលី5ឪពុករបស់ខ្ញុំជាអ្នកបញ្ចូលសម្លេងផ្នែកកីឡាគាត់បកប្រែកីឡាគាត់បកប្រែរឿងភាគថៃបងស្រីរបស់ខ្ញុំគាត់និយាយព័ត៌មាននៅក្នុងវិទ្យុកងយុទ្ធពលកាមេរ៉ាភូមិន្ទគាត់បកប្រែតាំងពីរឿងថៃអញ្ចឹងខ្ញុំក្រោកពីដេកឡើងគឺខ្ញុំឃើញស្ថានភាពបែបនេះអញ្ចឹងខ្ញុំក៏តែងតែគិតថាថ្ងៃណាមួយខ្ញុំប្រហែលជាទៅផ្លូវនឹងដែរហើយខ្ញុំគិតខ្លួនខ្ញុំពីព្រោះថាខ្ញុំគិតដឹងថាខ្ញុំលះសម្របបានទៅតាមកលៈទេសៈក្នុងដូចថាខ្ញុំនៅក្នុងរង្វង់បរិយាកាសបែបណាខ្ញុំលះសម្របទៅបានអញ្ចឹងវាធ្វើឲ្យខ្ញុំភ្លេចម្ដងបន្តិចម្ដងទៅអ្វីដែលខ្ញុំគិតថាខ្ញុំចង់ចាក់ខ្លាចជាជាងជួសជុលរថយន្តឬក៏ចង់ខ្លាចជាជាងជួសជុលមួយញ៉េទូរទស្សន៍នោះដែលខ្ញុំសម័យឃើញនៅស្រុកស្រែខ្ញុំឈរមើលគេរាប់ម៉ោងដែលអាចនិយាយបានថាខ្ញុំនឹងខ្លាចជាអ្នកជួសជុលម្នាក់ឲ្យតតែបានទីបំផុតវាបានបដូរដោយសារតែបរិយាកាសរស់នៅនឹងមកដល់វគ្គត្រឹមថាខ្ញុំព្យួរការសិក្សានៅចន្លោះចិត្តបញ្ចប់ឆ្នាំទី4ពេលដែលស្ថានីយ៍ទូរទស្សន៍ CTN ចាប់ផ្ដើមកកើតពេលនោះឪពុករបស់ខ្ញុំបានផ្លាស់ប្ដូរពីប៉ុស្តិ៍លេខ5ទៅ CTN អញ្ចឹងគាត់ធ្វើជាអ្នកដឹកនាំផ្នែកកីឡាហើយអញ្ចឹងគាត់ឃើញខ្ញុំជានិស្សិត IT ចេះកុំព្យូទ័រអញ្ចឹងពេលនោះគឺគាត់មានពិធីករគាត់មានអ្នកថតគាត់មានអ្នកកាត់តក្រុមរបស់គាត់ហើយប៉ុន្តែគាត់ថាមកបើជ្រុលជាចេះកុំព្យូទ័រហើយគាត់ឯងមកសាកល្បងការងារមកវឹកហាត់បន្ថែមទៀតមើលលើផ្នែកកាត់តអញ្ចឹងក៏ខ្ញុំគិតថាត្រឹមត្រូវសាច់រឿងហ្នឹងអញ្ចឹងខ្ញុំក៏មក training ផ្នែកកាត់តព័ត៌មានកីឡាដើម្បីចាក់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍អញ្ចឹងណាអញ្ចឹងខ្ញុំ training រយៈពេល2ឆ្នាំរហូតដល់ឆ្នាំ2006ពាក់កណ្ដាលឆ្នាំទើបខ្ញុំសម្ភាសជាប់ខ្លាចជាអ្នកកាត់តដំណាក់កាលនៃការធ្វើពិធីករគឺមួយដំណាក់កាលទៀតគឺនៅពេលដែលលោកតាន់អាវុធដែលចំនួននោះជាពិធីករល្បីជាមួយលោកគុណជីវ័នគាត់បានផ្លាស់ទៅរស់នៅសហរដ្ឋអាមេរិកពេលនោះហើយជាពេលដែលលោកគ្រូម៉ាសេរីជាឪពុករបស់ខ្ញុំហ្នឹងគាត់ត្រូវការជ្រើសរើសពិធីករមុននឹងគាត់ជ្រើសរើសពិធីករគាត់បានប្រាប់ទៅអង្គភាពក្រុមហ៊ុនអស់ហើយតែក៏គាត់ត្រូវការសាកល្បងអ្នកនៅក្នុងនេះស្រាប់ដែរអញ្ចឹងគាត់ថាសាកមើលបានអត់ពីព្រោះខ្ញុំកំឡុងពេលដែលខ្ញុំកាត់តហ្នឹងក៏ខ្ញុំធ្លាប់បកប្រែអញ្ចឹងខ្ញុំក៏ដឹងសេះដូចថាលួចរៀនមើលរបៀបនិយាយរបស់គាត់របៀបនិយាយរបស់លោកគុណជីវ័នលោកតាន់អាវុធរបៀបបកប្រែអញ្ចឹងធ្វើឲ្យខ្ញុំគ្រាន់តែឡើងតេស្តកៅអីជាលើកដំបូងហ្នឹងក៏គិតថាអូខេអញ្ចឹងផ្លាស់ពីអ្នកកាត់តមកធ្វើពិធីករឲ្យគាត់វិញគឺនៅអំឡុងឆ្នាំ2008ហ្នឹងមែនតើការទទួលបានឱកាសវឹកហាត់ការងារនៅស្ថានីយ៍ទូរទស្សន៍ CTN ក៏ដោយសារតែលោកណាថានមានឪពុកបង្កើតគឺលោកម៉ាសេរីដែលគេស្គាល់ថាជាកំពូលអ្នកអត្ថាធិប្បាយកីឡាដែលបម្រើការងារនៅទីនោះស្រាប់ចង់ឬក៏មិនចង់ប្រកាសជាមានអ្នកលើកឡើងឲ្យថាលោកណាថានចូលធ្វើការតាមរយៈខ្សែរយៈអញ្ចឹងទៅដូច្នេះតើពេលនោះលោកណាថានបានពង្រឹងសមត្ថភាពខ្លួនឯងបែបណាដើម្បីកុំឲ្យមានការវាយតម្លៃបែបនោះខ្ញុំហ៊ានអះអាងថាឪពុករបស់ខ្ញុំជាឪពុកម្នាក់ដែលតលតែអ្នកណាច្បាស់ទើបគាត់ច្បាស់បានន័យថាកូនមិនមែនយកកូនមកធ្វើការងារដោយសារតែស្រឡាញ់កូនទេដោយសារតែកូនបកកើតទេតើគាត់ដឹងថាកូននឹងចេះផងហើយឪពុករបស់ខ្ញុំគឺចេះហើយមិនមែនចេះមួយទេបានន័យថាខ្ញុំជាកូនក៏ដោយជាបុគ្គលិកផ្សេងៗទៀតក៏ដោយតើនឹងចេះច្រើនមុខទើបមកធ្វើការជាមួយគាត់បានហើយស៊ូអញ្ចឹងធ្វើឲ្យខ្ញុំចាប់ដើមស្រឡាញ់ហើយវិញពេលដែលខ្ញុំចាប់ដើមស្រឡាញ់ខ្ញុំចង់ទាញត្រឡប់មកក្រោយបន្តិចវិញគាត់តែងតែប្រើខ្ញុំឲ្យសរសេររឿងរ៉ាវកីឡាកាលនោះមានកម្មវិធី Gillette World Sport Special របស់ស្ថានីយ៍ទូរទស្សន៍ប៉ូលី5មានកម្មវិធីកីឡាកាសជប៉ុនមានកម្មវិធីកីឡាកាសអាមេរិករហូតមកដល់ CTN ក៏នៅតែមានហើយខ្ញុំក៏ស៊ីឈ្នួលសរសេរឲ្យគាត់នៅប៉ារ៉ូលផ្សេងៗទៅនោះធ្វើខ្ញុំចាប់ផ្ដើមដកចិត្តស្រឡាញ់អញ្ចឹងធ្វើខ្ញុំក៏វាផ្លេចឲ្យឈឹងទៅអ្វីដែលខ្ញុំគិតថាខ្ញុំចង់ធ្វើជាងខ្ញុំផ្លេចហើយខ្ញុំចង់តាមដានកីឡាម្ដងពេលនោះហើយបើធ្វើឲ្យចិត្តខ្ញុំចាប់ផ្ដើមមើលកីឡាស្រឡាញ់កីឡាស្រាវជ្រាវកីឡាខ្ញុំបត់ទៅតាមអ្វីដែលគាត់ចង់បាននឹងតែម្ដងហើយគាត់ឃើញថាខ្ញុំពិតជាធ្វើបានមែនទើបគាត់សម្រេចចិត្តថាអូខេនេះហើយជាអ្វីដែលគាត់ហ៊ានអួតគាត់ហ៊ានអះអាងទៅប្រាប់មជ្ឈដ្ឋានទូទៅថាកូនរបស់គាត់នេះមកធ្វើការមិនមែនខ្សែយោងទេគឺសមត្ថភាពរបស់វាផ្ទាល់ខ្លួន
អាជីពរបស់លោកស៊ីថូណាថានសង្កេតឃើញថាហាក់ដូចជាបានកើតឡើងដោយពុំបានត្រៀមទុកជាមុននោះទេព្រោះថាតាំងពីតូចមកលោកពុំមានក្តីស្រមៃលើវិស័យកីឡាបែបនេះឡើយប៉ុន្តែនៅពេលដែលឈានជើងចូលមកដល់ដំណាក់កាលនេះហើយលោកមិនត្រឹមតែអាចកែប្រែខ្លួនឲ្យក្លាយទៅជាមនុស្សថ្មីនោះទេប៉ុន្តែលោកក៏បានចូលរួមជួយនៅក្នុងវិស័យកីឡាកម្ពុជាតាមរយៈការបង្កើតកម្មវិធីកីឡានានាដើម្បីផ្សព្វផ្សាយផងដែរកម្មវិធីប្រដាល់គុនខ្មែរកម្មវិធីប្រដាល់ជាលក្ខណៈអន្តរជាតិដែលជាការលើកស្ទួយដល់ជីវភាពរបស់អ្នកប្រដាល់គឺជាអ្វីដែលលោកណាថាននិងក្រុមការងារបានសកម្មធ្វើរាល់ថ្ងៃដោយនេះយើងអត់ទាន់និយាយអំពីប្រភេទកីឡាផ្សេងទៀតផងអញ្ចឹងតើលោកមានមោទនភាពកម្រិតណាក្នុងស្នាដៃទាំងនេះបើនិយាយសម្រាប់ខ្លួនផ្ទាល់ហើយក៏ដូចជាសម្រាប់សង្គមជាតិទាំងមូលខ្ញុំរីករាយការដែលយើងធ្វើនោះគឺវាបានប្រយោជន៍ទៅដល់អីគេទៅដល់ទស្សនិកជនជាចំណេញចាក់គោរបស់គាត់តែបើនិយាយពីរឿងកីឡាករនេះក្នុងស្រុកជីវភាពរបស់គាត់ធូរធារច្រើនមែនតើខ្លះបានប្រពន្ធហើយខ្លះបានផ្ទះខ្លះបានដីគោក្របីស្រែចម្ការសពបែបសពយ៉ាងរហូតដល់ខ្ញុំទៅសើអ្នកបដាលស្រុកខ្មែរថ្ងៃគាត់រកលុយបានច្រើនជាងខ្ញុំទៀតណាអ្នកខ្លះគាត់រកលុយបានមួយខែអត់ក្រោម$1,500អ្នកបដាលអត់ក្រឯងសំថ្ងៃនេះគឺបើអត់ចេះទុកលុយអានឹងបានគាត់រៀងជីវភាពរបស់គាត់មិនសូវមានបានតែបើសិនតែគាត់ចេះទុកដាក់គឺអ្នកបដាលស្រុកខ្មែរនេះគឺអានេះជាផ្នែកមួយដែលខ្ញុំសប្បាយចិត្តណាដែលនៅក្នុងការបានជួយគាត់នឹងការទទួលស្គាល់ពីមជ្ឈដ្ឋានជាច្រើនទំនុកចិត្តពីថ្នាក់លើព្រមទាំងមានការគ្រប់គ្រងមានអ្នកគ្រប់គ្រងផ្ទាល់ខ្លួនឬហៅថា fan ដ៏ស្មោះត្រង់ផងចា៎លោកណាថានឃើញថាមានយ៉ាងច្រើនសន្ធឹកសន្ធាប់នៅលើបណ្ដាញសង្គមហើយក៏ដូចជានៅខាងក្រៅក៏គេទទួលស្គាល់ច្រើនដែរទាំងនេះជាជោគជ័យមួយចំណែកក្នុងជីវិតរបស់លោកហើយយុវជនមួយចំនួនក៏ប្រហែលជាទំនងចង់คลายខ្លួនដោយលោកណាថានក៏ថាបានដូច្នេះដើម្បីคลายទៅជាអ្នកអត្ថាធិប្បាយម្នាក់ដ៏គួរជាទីចាប់អារម្មណ៍និងទទួលបានការគោរពបែបនេះតើអ្វីទៅជាការចែករំលែករបស់លោកស៊ីថូណាថានចា៎បាទដំណាក់កាលរបស់ខ្ញុំនៅក្នុងការវិវត្តខ្លួនផ្នែកអត្ថាធិប្បាយខ្ញុំអាចនិយាយថាដំបូងខ្ញុំអត់ចោលពាក្យថាស្រឡាញ់សិនទេដំបូងស្រឡាញ់សិនបើកាលណាស្រឡាញ់គឺការនិយាយសពបែបយ៉ាងវាផុសចេញពីបេះដូងវាមិនមែនកើតពីការប្រឹងកើតពីការបង្ខំអញ្ចឹងអាភាសានិយាយកើតពីការបង្ខំចិត្តវាខុសពីអាភាសានិយាយចេញពីបេះដូងអញ្ចឹងស្រឡាញ់សិនអញ្ចឹងកាលណាស្រឡាញ់តាមដានកាលណាតាមដានយើងបានស្រាវជ្រាវហើយស្រាវជ្រាវដំបូងស្រាវជ្រាវត្រឹមក្រុមបន្ទាប់មកស្រាវជ្រាវដល់មនុស្សអស់ពីស្រាវជ្រាវដល់មនុស្សរឿងប្រវត្តិកីឡាហើយចូលជ្រៅទៅដល់រឿងគ្រួសារដល់រឿងកំណត់ត្រាអីផ្សេងអានោះហើយគឺជាគ្រឿងក្លែមដ៏ឆ្ងាញ់ពិសានៅក្នុងការអត្ថាធិប្បាយអញ្ចឹងខ្ញុំជឿថាអ្នកអត្ថាធិប្បាយទាំងអស់នៅក្នុងពិភពលោកគឺគេប្រើយុទ្ធសាស្ត្រហ្នឹងស្រឡាញ់តាមដានស្រាវជ្រាវយកមករៀបរាប់ប្រាប់វិញឲ្យតែប្រព័ន្ធផ្សព្វផ្សាយយូរទៅអញ្ចឹងប៉ុន្តែគេមានវិធីមួយទៀតដែលគេមកផ្សាយនិយាយប្រាប់ដល់ក្រុមការងារទាំងអស់អ្វីត្បិតតែខ្ញុំឥឡូវមិនសូវបានអត្ថាធិប្បាយជាប់លាប់ក៏ដោយប៉ុន្តែរាល់ពេលប្រជុំខ្ញុំតែងតែប្រាប់ទៅជាដើម្បីឲ្យមនុស្សស្ដាប់យើងទី1យើងត្រូវដឹងអាកលុកកលៈនឹងអស់សិនដើម្បីយើងយកអានឹងមកប្រាប់គេវិញហើយការប្រាប់គេវិញនេះសូមកុំគិតតែខ្លួនឯងកំពុងតែនិយាយទូរទស្សន៍អ្នកអត្ថាធិប្បាយកីឡាលើទូរទស្សន៍សូមគិតតែខ្លួនឯងកំពុងតែនិយាយវិទ្យុហេតុអ្វីបានខ្ញុំថាអញ្ចឹងគឺនេះហើយជាសិលបានន័យថាបើទោះបីជាភ្នែកគេមិនមើលទូរទស្សន៍ក៏ដោយគេនៅក្បែរទូរទស្សន៍គេធ្វើអីក៏ដោយសំឡេងយើងវាបានផ្ដល់ព័ត៌មានជាក់លាក់វាបានផ្ដល់នូវសកម្មភាពដ៏ពិតប្រាកដមួយទៅដល់ប្រិមិត្តរបស់យើងអញ្ចឹងខ្ញុំអាសាប្រាប់ក្រុមការងារអញ្ចឹងក្រុមការងារក៏ធ្វើបានទៅតាមលទ្ធភាពព្រោះមនុស្សយើងមិនមែនដូចគ្នាទាំងអស់ទេអញ្ចឹងដូចថាខ្ញុំគិតថាបើសិនជាអ្នកបើខ្ញុំអត្ថាធិប្បាយកណ្ដាលមកគូអញ្ចឹងអ្នកទស្សនាហ្នឹងខ្ញុំឲ្យគាត់នៅតែក្រានបាយក៏បានដែរគាត់ដឹងតែអាខៀវអាក្រហមបែបគ្នាបែបម៉េចយ៉ាងហ្នឹងអានេះទម្លាប់របស់ខ្ញុំនឹងឲ្យចេញមុខចេញក្រោយលើក្រោមនេះបែបនេះខ្ញុំខ្លែងតាមទៅតាមអាហ្នឹងជាអ្វីដែលខ្ញុំចែករំលែកទៅបានគឺមួយទៀតគេហៅថាស្វែងយល់ពីអារម្មណ៍របស់មនុស្សជុំវិញឧបមាថាយើងកំពុងតែអត្ថាធិប្បាយបដាលមកគូបើសិនណាជាយើងវែងញែកច្រើនពេកនៅក្នុងសកម្មភាពដែលគាត់កំពុងវាយវាបានបង្កនៅការរំខានខ្លាំងដល់អ្នកទស្សនាអញ្ចឹងយើងត្រូវសិក្សាពីចិត្តរបស់គាត់មនុស្សគាត់ចង់ស្ដាប់រឿងរ៉ាវខ្លឹមសារនៃរឿងកីឡាមួយគឺពេលដែលអត់សូវមានសកម្មភាពអញ្ចឹងពេលហ្នឹងដែលយើងសោកទៅបានហើយតែពេលដែលគេកំពុងអតគ្នាយើងកុំយកអីមកវែងញែកគឺអាពេលហ្នឹងគឺត្រូវគេលើកដៃយើងមាត់យើងហាតែគេលើកដៃលើកជើងអីចឹងណាឬក៏និយាយបោតគាត់គេបដើគេទាញទៅសុទ្ធហើយអានោះយើងត្រូវមិនទាន់សកម្មភាពហ្នឹង
แต่ពេលគេអត់មានសកម្មភាពអីសោះចាំយើងឆ្លើយមកហើយជាចំណុចខ្លះៗនេះខ្ញុំអាចចែកចាយទៅវាមិនបាន perfect 100% ប៉ុន្តែគាត់ថាអ្វីដែលខ្ញុំបានធ្វើរួចមកហើយស្ដាប់កម្មវិធីព័ត៌មានវិទ្យុបារាំង AFE ម៉ោង 7 ដល់ម៉ោង 8 ព្រឹកម៉ោង 1 ដល់ម៉ោង 2 រសៀលនិងម៉ោង 7 ដល់ម៉ោង 8 យប់ស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកប្រវត្តិសាស្ត្រខ្មែរនៅក្នុងនីតិប្រវត្តិសាស្ត្រខ្មែររបស់យើងនៅសប្តាហ៍នេះវ៉ាន់ឌីកូអុនសូមលើកឡើងអំពីព្រឹត្តិការណ៍សំខាន់ៗនៅកម្ពុជានាឆ្នាំ 1954 ក្រោយកិច្ចព្រមព្រៀងទីក្រុងហ្សឺណែវប្រទេសកម្ពុជាបានទទួលឯករាជ្យបរិបូរណ៍គឺមានសិទ្ធិស្វ័យសម្រេចគ្រប់គ្រាន់ដើម្បីកសាងប្រទេសទៅតាមមាគ៌ានយោបាយដែលខ្លួនជ្រើសរើសដោយខ្លួនឯងដោយព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុមានប្រជាប្រិយភាពនិងកិត្យានុភាពយ៉ាងខ្ពស់ត្រដែតហើយដោយគណៈបកប្រឆាំងគឺគណៈបកប្រជាធិបតេយ្យពុំមានកម្លាំងនិងលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីទប់ទល់នឹងព្រះអង្គការរៀបចំប្រទេសឡើងវិញបានធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់ព្រះអង្គទាំងស្រុងចំពោះព្រះបាទនរោត្តមសីហនុដែលបានទទួលគោរមងារជាសម្ដេចឧបនាយករាជបន្ទាប់ពីបានប្រគល់រាជសម្បត្តិទៅថ្វាយព្រះមាតានិងព្រះបិតារបស់ព្រះអង្គទិសដៅសំខាន់នៅពេលនោះគឺរក្សានៅមូលដ្ឋានអំណាចរបស់ព្រះអង្គទាំងអស់ឲ្យបាននៅពេលបោះឆ្នោតសភានៅខែកញ្ញាឆ្នាំ 1955 នោះដើម្បីយកមតិគាំទ្រព្រះអង្គឲ្យបានច្រើនលើសលប់នៅរដ្ឋសភាសម្ដេចនរោត្តមសីហនុបានបង្កើតចលនានយោបាយមួយមានឈ្មោះថាសង្គមរាស្ត្រនិយមនៅថ្ងៃ23មីនាឆ្នាំដដែលនោះចលនានយោបាយនោះបានคล้ายទៅជាបកនយោបាយមួយយ៉ាងធំដែលត្រូវចូលទៅប្រកួតប្រជែងជាមួយគណៈបកនានាឯទៀតនៅពេលបោះឆ្នោតសភាខែកញ្ញាឆ្នាំ 1955 ដើម្បីប្រម៉ែប្រមូលសមាជិកឲ្យបានច្រើនសម្ដេចនរោត្តមសីហនុបានបញ្ជាក់ថាចលនារបស់ព្រះអង្គមិនមែនជាគណៈបកនយោបាយទេតែជាសហគមន៍មួយដែលខ្មែរគ្រប់ប្រភេទដែលពុំមែនជាសមាជិកនៃបកនយោបាយណាមួយអាចចូលរួមដោយព្រះអង្គបានត្រូវគេចាត់ទុកថាជាវីរបុរសជាតិជាបិតាឯករាជ្យជាតិទៅហើយព្រះអង្គក៏បានទទួលការគាំទ្រយ៉ាងច្រើនជាពិសេសពីប្រជាកសិករគណៈបកនយោបាយនានាបានបាត់បង់សមាជិកគេជាច្រើនលើកលែងចេញតែបកប្រជាជនសូមបញ្ជាក់ថានៅឆ្នាំ 1955 នោះគណៈបកប្រជាធិបតេយ្យរៀបចំផ្លាស់ប្ដូរអ្នកដឹកនាំរបស់គេបន្ទាប់ពីបាត់បង់ព្រះអង្គម្ចាស់ស៊ីសុវត្ថិយុទ្ធវង្សនៅឆ្នាំ 1947 ហើយលោកអៀវកឹសនៅឆ្នាំ 1950 អ្នកនយោបាយប្រជាធិបតេយ្យជើងចាស់មួយចំនួនត្រូវបង្ខំចិត្តទុកកន្លែងនិងផ្ដល់តួនាទីទៅឲ្យអ្នកជំនាន់ក្រោយដូចជាលោកកេងវ៉ាន់សាក់លោកស៊ិនខេមកូលោកជួនមុំលោកស្វាយសូជាដើមនៅក្នុងមហាសន្និបាតចុងក្រោយបង្អស់ដែលប្រព្រឹត្តទៅនៅឆ្នាំ 1955 នៅរោងកុនស៊ីនេវិកគេពុំឃើញវត្តមានលោកឈៀនវ៉មលោកហ៊ុយខុនធុលនិងលោកថុនអុកទេគណៈកម្មាធិការដឹកនាំថ្មីនៃគណៈបកប្រជាធិបតេយ្យលើកលែងចេញតែលោកសឿនសាននិងព្រះអង្គម្ចាស់នរោត្តមភូរិសារ៉ាសុទ្ធតែជាអ្នកដែលមាននិន្នាការឆ្វេងនិយម
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណសិដ្ឋាតនិងវិសាលដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមជម្រាបលាបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmer.ofi.fr ឬជាភាសាបារាំង www.khmer.rfi.fr លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង